ទីជាការពិសោធន៍ងាយស្រួលមួយដែលយើងអាចធ្វើបានទូទៅនៅតាមផ្ទះនៅតាមភូមិនៅតាមសាលារៀននៅតាមកន្លែងណាក៏អាចធ្វើបានដែរអញ្ចឹងរបៀបដែលគិតពួកខាងបច្ចេកទេសសង្គមបរិញ្ញាបត្រយើងគឺរបៀបងាយស្រួលបំផុតទី1គឺឲ្យយើងយកមីមកយើងដាក់តែមីទេយើងខំដាក់គ្រឿងកាលណាយើងដាក់គ្រឿងយើងមិនអាចដឹងទេអញ្ចឹងយើងយកមីមកដល់យើងឆុងជាមួយទឹកក្តៅរួចហើយយើងទុក3ឬក៏5នាទីយើងសង្កេតមើលទី1ប្រសិនបើយើងសង្កេតមើលទៅឃើញថាមីនឹងវាមានពណ៌មានន័យថាមីនឹងគេប្រើគីមីហើយគេប្រើគីមីពណ៌អញ្ចឹងគីមីពណ៌ហ្នឹងវាមានគីមីពណ៌វាមានអាពណ៌ខ្លះវាប៉ះពាល់សុខភាពតិចអាពណ៌ខ្លះវាប៉ះពាល់សុខភាពខ្លាំងអញ្ចឹងឲ្យតែបាទអញ្ចឹងអានេះវាអាចនេះយើងឆុងទៅយើងឃើញអញ្ចឹងមានន័យថានេះគេប្រើគីមីពណ៌ណាមីមីនេះមីនេះគេលក់នៅក្នុងប្រទេសយើងណែនេះបាទនឹងចំណុចសង្កលទី1បាទហើយចំណុចសង្កលទី2កាលណាយើងទុកយូរមីនឹងវាបើកទឹកសរសៃរីកធំឡើងហើយមូលហេតុអីបានបើកទឹកព្រោះអីពេលដែលគេផលិតហ្នឹងគេយកម្សៅអន់មកផលិតហើយដល់ពេលយកម្សៅអន់មកផលិតម្សៅអន់ហ្នឹងអត់មានជាតិស្បាត់ពីធម្មជាតិទេដែលយើងហៅថាក្លុយតែនអត់មានទេមានប៉ុន្តែមានកម្រិតទាបបើសិនគេយកអន់មែនទែនអានឹងអត់មានសោះអញ្ចឹងគេយកអន់មកអត់មានជាតិស្បាត់គ្រប់គ្រាន់ក្នុងការផលិតទេដោយអស់លោកបានជើញទៅមើលម៉ាញ់ហ្នឹងយើងឃើញថា2ឡូមួយទៅឡូមួយហ្នឹងវាទាញអាប្រទាសសរសៃម្សៅហ្នឹងហើយបើសិនជាម្សៅហ្នឹងវាអត់ស្បាត់គ្រប់គ្រាន់វាដាច់អញ្ចឹងយើងផលិតមីអត់បានទេអញ្ចឹងដើម្បីគេឲ្យគេផលិតបានគេត្រូវដាក់ជាស្វាត់ជួយដើម្បីឲ្យផលិតបានហើយដាក់ជាស្វាត់ជួយដល់យើងផលិតចប់អីមកតែយើងយកមកឆុងមកអាជាស្វាត់អាគីមីនឹងវាចាប់ផ្ដើមបឺតទឹកអញ្ចឹងសរសៃនឹងទៅជាធំឃើញទៅមកក្រោយវាធំហើយទុកមួយសន្ទុះទៀតអាសរសៃនេះវាទៅជាបុយបុយបុយដោយម្សៅដើមវិញហើយបាទវាបឺតអត់ដោយបុយបុយដោយម្សៅដើមវិញនេះទុកយូររីកឡើងណាតែចំណែកអានេះវាមានពណ៌ណាតែយើងមើលអត់ដែរអត់មាននេះយើងនៅដែរណានៅដែរហើយស្អាយនៅដែរទឹកនៅដែរអត់មានអីទេហើយមើលទឹកក៏នៅទឹកធម្មតាបាទហើយអានេះយើងមើលវាចេញពណ៌លឹងវិធី1និងវិធីសង្កលទី2វិធីសង្កលទី3យើងហាត់ខ្លាំងមើលណាហាត់ខ្លាំងមើលយើងឃើញថាធំវាដូចជាឆ្នាំណាបាទហើយយើងហាត់ខ្លាំងអាធម្មជាតិមើលខ្លាំងឈ្ងុយម្សៅឃើញវាកោះគ្នាទេបាទអញ្ចឹងរបៀបសង្កលមាន3ប្រភេទហ្នឹង